លោកអ្នកដែលកើតនៅឆ្នាំជូតបងប្អូនលោកអ្នកដែលកើតនៅឆ្នាំជូតយើងទ្រាំឆុងតែបន្តិចទៀតទេអ្នកកើតឆ្នាំជូតចូលដល់ខែ12អ្នកដែលកើតឆ្នាំជូតគឺលែងឆុងហើយហេងរហូតបងប្អូនបាទអញ្ចឹងបងប្អូនដឹងគ្រប់គ្នាហើយថាឲ្យតែឆុងគឺមិនដែលល្អទេឲ្យតែឆុងគឺមិនដែលរីករាយទេ គឺមានបញ្ហា គឺមានឧបសគ្គគឺមានរឿងចូលមករហូតបងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតនឹងយើងដឹងហើយថានៅក្នុងឆ្នាំ2026នឹងអ្នកកើតឆ្នាំជូតគឺឆុង100%អញ្ចឹងអ្នកកើតឆ្នាំជូតនៅក្នុងខែនៅក្នុងឆ្នាំ2026ឆុង100%អញ្ចឹងអ្នកកើតឆ្នាំជូតទាំងអស់ហ្នឹងគឺសប្បាយមានតិចប៉ុន្តែទុក្ខមានច្រើនមានបញ្ហាមានឧបសគ្គមានរឿងរ៉ាវចូលមកយ៉ាងច្រើនមែនតែនហ្មងផ្លូវចិត្តផ្លូវកាយគឺបាក់ទ្រុឌទ្រោមអស់ហើយព្រោះអាអាអាឆុងហ្នឹងណាគឺមិនធម្មតាទេបងប្អូនណាពេលខ្លះលៀបចេញនៅនឹងមុខក៏យកអត់បានដែរបាទគៀកតែមកជំហានដល់ក៏យកអត់បានដែរហើយខ្លួនប្រាណហ្នឹងចេះតែរីងរៃទៅរីងរៃទៅផ្លូវចិត្តហ្នឹងចេះតែបាក់ទៅបាក់ទៅវាអស់សង្ឃឹមនៅក្នុងជីវិតណាបាទអញ្ចឹងមិនធម្មតាទេណាអាចុងហ្នឹងអញ្ចឹងយើងមានសក្តីភ័យព្រួយណាស់យើងមានសក្តីកើតទុក្ខណាស់បាទប៉ុន្តែមិនអីទេយើងទ្រាំឆុងតែបន្តិចទៀតទេគឺចូលដល់ខែ12លែងឆុងហើយថ្ងៃនេះថ្ងៃ17 18ហើយអញ្ចឹងនៅសល់តែ3ខែបន្តិចទៀតទេគឺយើងផុតឆុងយើងផុតទុក្ខផុតភ័យហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតណាលោកអ្នកត្រូវសប្បាយចិត្តត្រូវរីករាយហើយយើងកុំអស់សង្ឃឹមយើងត្រូវក្រោកឈរឡើងវិញព្រោះថាមនុស្សដែលកើតឆ្នាំជូតណាបងប្អូនមួយជីវិតនេះគឺក្បាលមួយទូលផែនដីតែឯងមានរឿងអីគិតម្នាក់ឯងដោះស្រាយម្នាក់ឯងព្រួយម្នាក់ឯងខ្វល់ម្នាក់ឯងរាល់ថ្ងៃនេះគេមើលមកគេថាអូឯងឆ្នាំជូតឯងនឹងរឹងមាំណាស់ឯងកើតឆ្នាំជូតឯងសំណាងណាស់ឯងកើតឆ្នាំជូតនឹងឯងរីករាយណាស់អានឹងគ្រាន់តែជាការមើលមករបស់អ្នកជុំវិញខ្លួនទេបើតាមធៀបពិតទៅអ្នកដែលកើតឆ្នាំជូតនឹងគ្មានរឹងមាំអីមកចុងកញ្ចក់ទេបាទអ្នកដែលកើតឆ្នាំជូតនឹងរាល់ថ្ងៃនេះអស់សង្ឃឹមនឹងអ្នកនៅជុំវិញខ្លួនថាបើទោះបីជាអញបង្ហាញនូវភាពទន់ជ្រាយទោះអីអញបង្ហាញនៅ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 ភាពដូចថាអន់ក៏គ្មានណាជួយអញបានដែរអញ្ចឹងក៏ត្រូវតែបង្ហាញភាពរឹងមាំទៅប៉ុន្តែធាតពិតណាបេះដូងអ្នកដែលកើតឆ្នាំជូតហ្នឹងណាអញក៏ចង់ឲ្យគេលួងលោមអញក៏ចង់ឲ្យគេថ្នាក់ថ្នមអញក៏ចង់ឲ្យគេខ្វល់អញក៏ចង់ឲ្យគេយល់ពីអញដែរប៉ុន្តែសួរថាមានទេអត់មានទេតាំងពីដើមមកនោះអ្នកដែលកើតនៅឆ្នាំជូតណាបងប្អូនណាគឺជួបតែរឿងអយុត្តិធម៌ទេពេលអ្នកកើតឆ្នាំជូតធ្វើត្រូវអត់ដែលមានណាមើលឃើញទេប៉ុន្តែបើអ្នកកើតឆ្នាំជូតអត់ខុសក៏គេថាខុសដែរហើយអ្នកដែលកើតឆ្នាំជូតនឹងបងប្អូនណាមួយជីវិតមិនដែលទទួលបានការលួងលោមថ្នាក់ថ្នមលើកទឹកចិត្តព្រួយបារម្ភពីអ្នកដទៃទេអត់ដែលមានទេណាជីវិតនឹងគឺឯកោបំផុតអ្នកដែលកើតនៅឆ្នាំជូតនឹងហើយឯកោអយុត្តិធម៌ពិបាកវេទនានឹងរហូតមកដល់រាល់ថ្ងៃហ្នឹងណាឃើញគេដួលអ្នកកើតឆ្នាំជូតទៅជួយលើកគេឃើញគេងាប់ទៅជួយគេឃើញគេមានទុក្ខមានលំបាកជួយគេគ្រប់បែបយ៉ាងប៉ុន្តែដល់ពេលដែលខ្លួនឯងមានទុក្ខមានលំបាកខ្លួនឯងមានបញ្ហាវិញណាអ្នកដែលកើតឆ្នាំជូតអត់ដែលមានណាជួយទេពេលខ្លះយើងអស់សង្ឃឹមយើងអង្គុយមើលថាអូអញហើយឥឡូវអញកំពុងតែពិបាកអញកំពុងតែវេទនាអញកំពុងតែកើតទុក្ខនេះហើយហេតុអីបានអត់មានណាគេមកសួរអញអញ្ចឹងអត់មានណាគេមកខ្វល់ពីអញអញ្ចឹងណាមិនបាច់ទេមិនបាច់មិនបាច់មិនបាច់បាច់ដេកសង្ឃឹមទេខ្មែរថាមិនបាច់ដេកចាំដាំជែកទេគ្មានទេអ្នកដែលមកជួយយើងនោះមានតែយើងមួយគត់ដែលត្រូវក្រោកឈរឡើងមានតែយើងមួយគត់ដែលត្រូវជួយខ្លួនឯងព្រោះជីវិតនេះគ្មានណាជួយយើងទេណាបងប្អូនអ្នកកើតចាំជូតណាបាទអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅរៀនធ្វើមនុស្សចិត្តដាច់រៀនធ្វើមនុស្សដែលរឹងមាំរឹងមាំទាំងក្នុងហើយរឹងមាំទាំងក្រៅហើយប្រាប់ខ្លួនឯងថាគ្មានណាជួយអញបានទេហើយក៏អញមិនខ្វល់មួយគេដែររៀនអាត្មានិយមទៅអ្នកដែលកើតឆ្នាំជូតនោះអញ្ចឹងអ្នកដែលកើតឆ្នាំជូតបងប្អូនលេខសំណាងគឺលេខ412ណាពណ៌សំណាងពណ៌ខៀវបងប្អូនបើលោកអ្នកជឿជាក់លោកអ្នក comment និង share ដាក់វីដេអូនេះលេខសំណាងចែករំលែកទៅបាទពីព្រោះលេខសំណាងក្តីពណ៌សំណាងក្តីគឺសិតតែខ្ញុំនឹងបានគុណគូយ៉ាងពិសេសជូនដល់លោកអ្នកបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតខ្ញុំអឲ្យខ្ញុំសប្បាយបងប្អូនណាខ្ញុំអបអសាទរពីព្រោះមានតែខ្ញុំទេដែលដឹងអំពីបេះដូងដឹងអំពីផ្លូវចិត្តអ្នកដែលកើតនៅឆ្នាំជូតថាគាត់នឹងវាត្រូវកំសត់ដល់ទៅកម្រិតណាគាត់នឹងវាត្រូវទទួលនៅកម្មពៀដល់កម្រិតណាខ្ញុំដឹងដល់ពេលនឹងឃើញគាត់រាសីឡើងទៅហើយខ្ញុំឃើញគាត់ថាគាត់ពិបាកតែ3ខែកន្លះទៀតទេចូលដល់ខែ12ទៅគាត់លែងឆុងហើយហើយគាត់ល្អគាត់ជោគជ័យខ្ញុំអណាអញ្ចឹងខ្ញុំសូមជម្រាបដល់លោកអ្នកដែលកើតនៅឆ្នាំជូតទាំងអស់បងប្អូនកូនក្មួយចាប់ពីខែ12ឆ្នាំ2026នេះទៅលោកអ្នកលែងឆុងហើយបងប្អូនណាបាទក្តីទុក្ខក្តីសោកក្តីលំបាកក្តីវេទនាទាំងឡាយទាំងពួងហ្នឹងគឺនឹងរលាយសាបសូន្យហើយដួងចេតារាសីរបស់យើងគឺឡើងឡើងហើយ ផុតឆុងហើយគឺរឿងដែលល្អគឺចូលមកហើយបាទចឹងយើងត្រូវរឹងមាំឡើងយើងត្រូវក្រោកឈរឡើងយើងត្រូវញញឹមឡើងមានកម្លាំងចិត្តដើម្បីបន្តដំណើរពីព្រោះថាជីវិតយើងមិនមែនបញ្ចប់មិនមែនអស់ត្រឹមប៉ុណ្្នឹងទេបងប្អូនយើងនឹងមានរឿងល្អល្អចូលមកជាច្រើនទៀតនៅពេលខាងមុខដ៏ខ្លីអញ្ចឹងបើយើងអស់សង្ឃឹមហើយយើងបាក់ទឹកចិត្តហើយយើងមិនបន្តដំណើរទៅមុខទៀតនោះគឺយើងមិនមានអ្វីដែលមកជួយយើងទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតទាំងអស់បងប្អូនក៏សប្បាយចិត្តហើយក៏រីករាយហើយញញឹមសង្ឃឹមនៅក្នុងអរ៉ាថាយើងនឹងទទួលបានជោគជ័យនៅពេលខាងមុខពីព្រោះថាខ្ញុំបានគុណគូគឺច្បាស់លាស់ហើយបងប្អូនដឹងហើយអំពីការទូទាយរបស់លោកគ្រូមហាជុំកន្លងមកគឺបងប្អូនច្បាស់ហើយថាលោកគ្រូទាយគឺមិនហ៊ានអួតថាមិនដែលខុសទេប៉ុន្តែក៏បងប្អូនកូនក្មួយសម្គាល់ខ្លួនឯងទៅខុសឬត្រូវដឹងតែខ្ញុំថាយ៉ាងម៉េចគឺវាភាកច្រើនរឿងទាំងអស់នោះកើតឡើងអញ្ចឹងអ្នកដែលកើតឆ្នាំជូតលោកអ្នកមិនមានបញ្ហាអ្វីដែលជាក្តីកង្វល់តទៅទៀតទេលោកអ្នកនឹងល្អលោកអ្នកនឹងប្រសើរជោគជ័យណាស់បងប្អូនណាបាទហើយអ្នកដែលកើតឆ្នាំជូតដោយសារខ្ញុំឃើញនៅភាពដូចថារាសីមិនល្អហើយលៀបជ័យអត់ចូលហើយចេះតែជួបបញ្ហាជួបរឿងជួបរាវជួបរឿងមករហូតអញ្ចឹងណាខ្ញុំក៏បានរៀបចំនៅខ្សែដៃតសៃសូត្រមាសជូនដល់លោកអ្នកបាទអញ្ចឹងខ្សែដៃតសៃសូត្រមាសនេះគឺធ្វើឡើងយ៉ាងពិសេសសម្រាប់លោកអ្នកដែលកើតឆ្នាំជូតពួកគាត់កំពុងតែឆុងអញ្ចឹងអ្នកដែលកើតឆ្នាំជូតបើសិនជាលោកអ្នកពាក់នៅខ្សែដៃសរសៃសូត្រមាសដែលរៀបចំឡើងយ៉ាងផ្ចិតផ្ចង់ពីលោកគ្រូមហាជុំនេះទៅរាល់រឿងអាក្រក់រាល់រឿងល្អមិនល្អរាល់រឿងឆុងរាល់រឿងសយរាល់ឧបសគ្គរាល់បញ្ហាទាំងឡាយទាំងពួងនោះគឺនឹងរលាយសាបសូន្យចេញពីក្នុងខ្លួនយើងហើយការពារនៅរឿងអាក្រក់ទាំងអស់នោះកុំឲ្យវាវិលត្រឡប់មកវិញហើយនឹងនាំមកនៅលៀបសំណាងជួយឲ្យយើងរកស៊ីកាន់តែមានគំនិតប្រាជ្ញាភ្លឺថ្លាវៀងវៃហើយជួយឲ្យយើងជោគជ័យអញ្ចឹងបងប្អូនកុំចាំដល់ខែ12វាយូរណាស់ចឹងរយៈពេល3ខែកន្លះនេះយើងធ្វើម៉េចឲ្យយើងទទួលបានជោគជ័យរីកចម្រើនបងប្អូនទទួលយកខ្សែដៃសរសៃសូត្រមាសនេះយកទៅប្រើបងប្អូននឹងជោគជ័យបងប្អូននឹងរីកចម្រើនហើយនឹងលែងឆុងនឹងលែងសោចាប់ពីពេលនេះតទៅចឹងអ្នកដែលកើតឆ្នាំជូតលោកអ្នកយកខ្សែដៃសរសៃសូត្រមាសនេះយកទៅប្រើទៅយកទៅពាក់ទៅកាលណាពាក់ជាប់នឹងដៃកាលណាដេញរឿងអាក្រក់ដេញរឿងមិនល្អហើយនឹងនាំមកវិញនៅរឿងល្អហើយយើងមាននៅយ័ន្តព្រះអង្គ4អង្គនេះទៀតដើម្បីជួយឲ្យយើងចម្រើនរុងរឿងជួយឲ្យយើងឧត្តមឧត្តមជួយឲ្យយើងបានល្អប្រសើរអញ្ចឹងអ្នកដែលកើតឆ្នាំជូតលោកអ្នកបញ្ញាប់ណាបញ្ញាប់ប្រាប់ឆ្នាំប្រាប់ឈ្មោះដើម្បីឲ្យលោកគ្រូរៀបចំជូនដល់លោកអ្នកប្រសិទ្ធិឲ្យលោកអ្នកយកទៅប្រើទៅទទួលបានជោគជ័យហើយក៏កាក់កបសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតលោកអ្នកដែលកើតនៅឆ្នាំជូតលេខសំណាងរបស់លោកអ្នកគឺលេខ412ពណ៌សំណាងគឺពណ៌ខៀវចាប់ពីពេលនេះម៉ោងនេះនាទីនេះតទៅខ្ញុំសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំជូតសូមឲ្យចម្រើនរុងរឿងហើយក៏ប្រាថ្នានៅកិច្ចការអ្វីបានសម្រេចដោយក្តីបំណងពងប្រាថ្នាអ្នកដែលកើតឆ្នាំជូតណាបងប្អូនកូនក្មួយណាបាទ។